ដើមកំណើតរស្មី6ពណ៌ពោះខៀវកាលឆ្កៀលព្រះនេត្រាឲ្យអិនព្រាមណាកាលជាស្ដាច់នាមស្រីភិរិយចង់សំរេចឲ្យបានសារពេចសាំងស្ដាចាពោះលឿងកាលអាសាច់ធ្វើមាសបិទលុនអង្គព្រាំងពុទ្ធបដិមាព្រះអិនជាជាងឆ្នៃរចនាថ្វាយពរសាធុការពេញផែនដីក្រហមជាពណ៌ឈាមបេះដូងឆ្កៀលពីដើមទ្រូងដោយគ្មាហេតុក្មៃបិទពើពួខំព្រះចានេះគង់រួជីវេជាស្បើយទៅពោសឲ្យទៀនដំរីសមង្គលបវមាសឆ្អិនឆៅត្រូវរៀបនដាញ់មិនឲ្យនៅព្រមទាំងកូនចៅភរជាណាហងស្បាតលោហិតសាច់ម៉ាំងសាំងអាសាច់ខ្លួនតាំងដូមេដាកាលយ៉ាងវាចាប់បរិភពក្រាជីវិតមេដារัววឹងក្មៃផ្លែកពុនរីកាជាទុនសាយឲ្យទៀនពុំស្ដាយជីវិតអីលូនចូលភ្នួភ្លើងពុំថាអ្វីឲ្យជាចំណៃអនព្រាមណាកាលដែលបានត្រាជាព្រះពុទ្ធជាមកុដត្រៃភពក្នុងលោកាពណ៌ទាំង6នេះសោតណាคล้ายมองកើតជាឈពពណ៌រង្សីពេលនេះក្នុងលោកគេសន្មតយកពណ៌នេះកត់ជាសាច់ក្តីហើទងសាសនាព្រះចិនស្រីពីពេញផែនដីផ្ទៃពោសធាយើងខ្ញុំរាល់គ្នាសូមគោរពវន្ទាចមភុំទងសាសនាសូមមានមង្គលឆ្នះមិរិះសន្ត្រើនានាក្នុងភពបីសូមឲ្យយើងខ្ញុំប្រញាប់ដល់ដើរកាត់តាមផ្លូវទៅបរិយជាស្ថានបរមសុខសួស្តីដោយព្រះបារមីនេះពៀនណងដើមកំណើតរស្មី6ពណ៌ពោខៀវកាលឆ្កៀលព្រះនេត្រាឲ្យអិនព្រាមណាកាលជាស្ដាច់នាមស្រីភិរិយចង់សំរេចឲ្យបានសារពេចសាំងស្ដាចាពោលឿងកាលអាសាច់ធ្វើមាសបិទលុនអ